บักชมากระสมอนุญาตกรุบหนึ่งจุริสูตดาบองปอนตังอ้อคณีได้ในยมเลยในเลยบรรดาสังคมยูทูบตังอ้อส่งสวากุมจมการชแนลดาริยาออฟฟิเชียลบาทไงนิกชมินกามิธีบาทไม่มวยติดหายหมกใจจูนบาจมแนดังตดาบองปอนตังอ้อคณีสำหรับกามิธีทำไมนี่คือมีชมุท้ามีมิวสิกสปีดเชนเจอร์บาในยีดาวมีมิวสิกสปีดเชนเจอร์ใช่ป่ะที่บองปอนบาจนปิกาจิจารันทรอปานปลายกามิธีนี่สำหรับคอนเวิร์ตบอทเรียงก็มาใต้ทางนี้จำสมนายน้อมบ่าจมวยหนึ่งกรรมทีเซ็งเซ็งในขนมกรรมทีนี้จิจารปีมนยังเมียนตรมตาอีกหลายเซอร์บ่าสำหรับเอายังเสร็จเตให้หนึ่งบัตรสำเร็จดีวีดีชีสไรบัตรสำเร็จวีซีดีย่อมาทั่วจีใส่เพลงสดอีกชั้นนะบ่าจังสำหรับทางนี้คือខ្ញុំសូមណែនាំថាបាយោជាច្រើនសម្រាប់កំណែអាប់ដេតរបស់ Menu Six Speed Changer អញ្ចឹងយើងចូលទៅកាន់ Play Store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  Selected for you Sign Voice Search Search for apps សម្រាប់បងប្អូនទាំងអស់គ្នាតែពីបាទសរសេរយើងក៏នៅចូលកន្លែង Voice Search ហើយយើងហៅថា Menu Six Speed Changer គឺវាចេញហើយបងប្អូននេះ Music Speed Changer in list ពីសារខ្ញុំសើចហើយScreenshot to change the speed and music speed changer. Sync open. Nè. Bạc mà sao giùm download hay. Library. Allow music speed changer to access. Allow. Allow. Library. Open. បាទអញ្ចឹងដំបូងនេះគឺវា load បတ်ចម្រៀងមកទាំងអស់នៅក្នុងនេះបាទមានអាឡប៊ុំមានអេយើងរើសអញ្ចឹងណាតែយើងយក open សិនមកដើម្បីរើសវាតែយើងយក library folders 3 of 9 system picker selected library អញ្ចឹងយើងយក folder នេះមកនេះ folders selected យើងយក folder មកហើយបងប្អូនយើងចង់ទៅយក music ចេញពី folder ណាយើងរើសតាមនឹងទៅតែនេះពេលយើងរើសម្ដងហើយគឺបានរហូតទេណាព្រោះទីឲ្យតែយើងរើសយក music អញ្ចឹងគឺវានៅលើនឹងតែម្ដងគ្រប់ file ដែលមាននៅក្នុង music គឺបង្ហាញនៅលើនឹង music editor 2 of 34 music speed changer pro 4 ដូចថាខ្ញុំរើស music អញ្ចឹងវានៅក្នុងនេះទាំងអស់1 MP3 6 of 34 menu 2 1 MP3 អញ្ចឹងកម្មវិធីនេះខ្ញុំសូមរៀបរាប់ពីអត្ថប្រយោជន៍របស់វាសិនមានជំហានទី1នេះគឺកាត់ចម្រៀងការពិតកាត់ចម្រៀងមានតាំងពី version ចាស់តែយើងអត់ដែលបានប្រើវាអត់ដែលដឹងអញ្ចឹងណាអញ្ចឹងទី1គឺយើងអាចកាត់ចម្រៀងបានអាចនិយាយបានថាងាយស្រួលជាង MP3 cutter ទី2យើងអាចថតសំឡេងបាននៅលើនេះសម្រាប់ពីមុនគឺអត់មានកម្មវិធីថតសំឡេងទេឥឡូវមានកម្មវិធីថតសំឡេងទៀតនៅលើនេះបន្តមកទៀតគឺ equalizer គេនោះគឺធម្មតាពីមុនមានហើយឥឡូវក៏មានដូចគ្នាហើយបន្ថែមលើនឹងទៀតគឺមាន effect មាន effect គឺមានច្រើនឲ្យយើងជ្រើសរើសអញ្ចឹងចង់ដឹងថាកន្លែង record យើងចូលកន្លែងណាយើងយក open មិញមក storage out of list root unlabeled 2 1 root out of list ទៅសតើរើសហើយវាអត់ឲ្យបង្ហាញលេខ open ទេnothing for menu 3 1 and 5 button home change ซะจะโชว์ซะทําไม music speed folders emulated unlabeled root 2 1 mp 1 1 mp3 menu button 4 ដាក់មែនទេបងប្អូនឥឡូវកុំតន់អាយើងរើសចម្រៀងហើយខ្ញុំសូមបង្ហាញពីកម្មវិធីកាត់សិនហើយយើងយក menu 3 mp3 មួយចុះ play ហើយពេលយើង play ហើយឬចម្រៀងហើយយើងយក unlabeled ដើម្បីទៅរកកន្លែងកាត់ហើយនឹង play ស្ទើរ bye នឹង play ទៅយកនេះមក3 11 of 34 4 menu button 4 mp3 menu button 5 mp3 5 นี่ไปអញ្ចឹងយើងយក
นี่ unlabel อย่างนั้นว่ายังไอ้ stop bar เลยยังมีนี่ด้วยปีมนจังแต่กระทาแล้วกำที่จราจึงมนจังอติฮาลายังเจ้ากัดรำนาการอะไรออสันอะไรคลายอ่าตอนนั้นไปจุดอ่าฮะดูยอบเซนจะทำนี้จ้ะมวยนี้จ้ะได้ยิงยกไล่บองเอ่ยที่ห้องแล้วหายยิงยกนี่เป็นลูป start ลูป end ลูป clear จังอุติฮอทับไปยังกัดหายยังเต้เวียอัตราเนี่ยไว้ดียังจองบ้านยังยอดลูป clear มั้งสาดามเวงหายจำเห็นตัวบ้างยอดลูป start ลูป start สาดยัง play ต่อมั้งนั่งยังไม่เตรียมนั่งจ้ะเชิงยังยาวนี่ลูปแอนบ่าเชิงยังเพลย์มั้งไปวิจับตรมนั่งไปลดสาดาวยังสาดาวเป็นทาตาเอาไว้ในยังบานกัดยอนี่คือเตรียมจัดยังไงหนึ่งโอเคจังปนังไปจึงจองกายสะเลงสติฮอล more option นี่ก็หลายเซลจังจึงกำต้นอาเซลจึงจองเตอร์แตกเซ็งเซ็งเตียนนี่ editorcomponent ខ្ញុំស្ដាប់បានទេហ្នឹងបងប្អូនយកហ្នឹងមកមានកន្លែងយើងរើសហើយមានច្រើនក្នុងហ្នឹងចេះ pitch and tempo អាហ្នឹងខាងលើគេយើងធីកយកវាដំណំដើមហ្នឹង before ហើយ key and bpm not tick markers not tick equalizer not tick equalizer នេះយើងត្រូវកំណត់វាបងប្អូនយើងដែលធ្លាប់ប្រើសេរីចាស់យើងដឹងហើយយើងត្រូវធ្វើយ៉ាងម៉េចគឺយើងត្រូវបើសិនជាវាបាត់បើកវានេះបើកស្រាប់ហើយតែតែ40ទេចឹងយើងដាក់50មកនឹងកម្រិតសម្លេងលឺខ្លាំងឬតិចណាហើយនេះ balance នេះកន្លែងដែលយើងចង់ឲ្យវាលឺនៅកាសខាងឆ្វេងឬកាសខាងស្ដាំហើយបើសិនជាបတ်ចម្រៀង VCD យើងអាចបិទសម្លេងមនុស្សបានឧទាហរណ៍តែសម្លេងមនុស្សច្រៀងនៅខាងឆ្វេងសម្លេងភ្លេងនៅពេញទាំងអស់អញ្ចឹងយើងអាចទាញវាឡើងលើឬក៏ចុះក្រោមធ្វើយ៉ាងណាបတ်ខាងឆ្វេងខាងស្ដាំដែលមានមនុស្សចេញមកថាតែភ្លេងឯងយើងអាចបិទសម្លេងចឹងបានហើយនៅកន្លែងនេះក៏យើងដាក់ on ណាOff, switch, on, button reset balance, 50% default របស់វាហ្នឹងឯងបាក់ off ដែរយើង on មកហើយនៅខាងក្រោមហ្នឹងមានកន្លែង low កន្លែង high យើងសេរីសេរីស្រួយសេរីអីតាមអ្វីដែលយើងចង់បានចឹងមកអញ្ចឹងដូចជាមានតែប៉ុណ្្នឹងទេសម្រាប់ការកែសេរីព្រោះខ្ញុំអត់មានតម្លើងអីទៀតទេអញ្ចឹងយើងចូលទៅកាន់ effect វិញម្ដងយើងយកកន្លែង edit នឹងតារា option details 8 of 13 joint pitch and tempo editor components បាទអញ្ចឹងយើងយក effect effect អញ្ចឹង effect នឹងមានច្រើនបងប្អូនសម្រាប់បងប្អូនដែលត្រូវធ្វើកម្មវិធីមិចចម្រៀងកម្មវិធីនេះក៏ស្គាល់ណា
back to modify with the expanded option vocal reduce button expand vocal reducer lại nâng lại dương remove ឧទាហរណ៍ថាដូចយើងមើលក្នុង YouTube យើងមានបទចម្រៀង MP3 គេតែចេញ MP3 មកតែប៉ុន្តែអ្នកខ្លះគាត់ download MP3 ហ្នឹង remove សំឡេងចេញទៅឬសាច់ភ្លេងឬសំឡេងមនុស្សពីក្រោយតិចតិចប៉លប៉លប៉លហ្នឹងណាហ្នឹងក៏មានដែរនៅកន្លែងហ្នឹងខាងលើគេហ្នឹងអញ្ចឹងយើងគាត់ on វាមកមានកន្លែងសេរីឲ្យយើងទាញប៉ុន្មានប៉ុន្មានអីចឹងទៅបន្តមកទៀត compressor compressor នេះគឺកន្លែងយើងសកាត់សំឡេងឧទាហរណ៍ថាសំឡេងមនុស្សច្រៀងបាញ់មិញហ្នឹងវាកន្លែងតង់ខ្ពស់ហ្នឹងគាត់ស្រែកទៅវាលឺខ្លាំងដល់ពេលតង់ទាបវាលឺអាចស្អាតស្អាតបានលឺតិចអញ្ចឹងណាអញ្ចឹងយើងចុច compressor មកហើយយើងសេរីវាទៅសេរីតាមហ្នឹងទៅយើង on វាមកសេរីហើយបច្ចៈមួយទៀតពេលដែលយើង on ហ្នឹងយើងចុច on មកយើងឆ្វេងនេះកន្លែង expand ហ្នឹងគឺកន្លែងយើងបើកយើងបើកភាគរយភាគរយឧទាហរណ៍ថាយើងចង់សេរីប្រហែលភាគរយប្រហែលភាគរយឲ្យវាសកាត់ compressor ទៅឬប្រុសឬស្មើស្អាតអីចឹងទៅហើយបន្តមកទៀតខ្ញុំស្គាល់ទេនេះខ្ញុំតែប្រើវាទេតែក៏មានដែរ echo នេះ echo នេះយើងបើកវាមកបើកហើយយើងយក expand ដើម្បីសេរីវាវាមានលឿនយឺតអីតាមអ្វីដែលយើងចង់បានចឹងមកបន្តមកទៀតbutton expand នេះស្គាល់ដែរទេដឹងថាគេប្រើសម្រាប់អីទេ flanger off គ្នាវាប្រើដូចគ្នាទេ reverb ហើយ reverb សម្រាប់ខ្ញុំប្រៀបធៀបជាមួយ audio stroy ចុះ audio stroy ជាមួយនឹងកម្មវិធីនេះគឺកម្មវិធីនេះមានកន្លែងសេរីច្រើនជាង audio stroy ហើយរឿង stereo រឿងអីគឺបបិញ្ចិតស្អាត button reset monoកន្លែង mono នេះគឺបកលក្ខណៈងាយស្រួលសម្រាប់អ្នកដែលបិទសំឡេងឧទាហរណ៍ថាយើងទាញវាសំឡេងមនុស្សច្រៀង VCD ណាយើងទាញបិទសំឡេងមនុស្សទៅសល់តែភ្លេងអញ្ចឹងវាលឺកាស់តែមួយចំហៀងទេអញ្ចឹងយើងត្រូវយកវាទៅ convert នៅក្នុងកម្មវិធីផ្សេងទៀតតែសម្រាប់ music speech changer ឥឡូវនេះមានកន្លែង mono នេះអញ្ចឹងយើងគ្រាន់តែបើកវាមកហើយក្នុងកន្លែង mono នោះដូចជាមាន expand ទៀតហ្នឹងហើយបើជាអាចសេរីបានទៀតតើចង់ឲ្យ mono ហ្នឹងឬយ៉ាងម៉េចអីយ៉ាងម៉េចចឹងណាអាចសេរីបានតាមនឹងទៀតបន្តទៀតអស់ហើយនេះគឺជា spot ទេអញ្ចឹងមានតែប៉ុណ្ណឹងឯងហើយខ្ញុំសូមអត់សេរី echo សេរី reverb ឲ្យបងប្អូនយើងស្ដាប់ទេព្រោះវាយូរពេកអញ្ចឹងមានចម្ងល់អីបន្ថែមទៀតបងប្អូនយើងអាចខមមិននៅខាងក្រោមវីដេអូនេះបានហើយសម្រាប់ការសេវវិញយើងទៅមើលកន្លែង option មិញមក expanded 009 off switch expanded 008 more options option នេះអញ្ចឹងខាងលើគេនេះសេវនេះហើយសម្រាប់យើងកាត់ចម្រៀងពេលដែលសេវហ្នឹងគឺគេឲ្យយើង tick នេះអញ្ចឹង not tick បើយើងអត់ tick ទេយើងសេវទៅវាមកទាំងអស់វាអត់កាត់ឲ្យយើងទេអញ្ចឹងតើយើងសេវអស្ចារ្យតើយើងធីកធីកមកហើយយើងសេវមកអូខេចឹងណាតើខ្ញុំអត់បានបើក river បើក echo អីទេអញ្ចឹងយើងចូលទៅមើលក្នុង my file មកខ្មែរឯកសារខ្ញុំអង់គ្លេស my file my files វីដេអូតើវាកាត់ដូចអ្វីដែលយើងចង់បានអត់folder sd card double tap to go to sd card one back categories header images audio audio folder music speed changer double tap to ចង់ជាមួយ audio ដែលចូលទៅ save មិញនេះ two music audio តាមមកមងអីគឺកាត់ឲ្យណៃសັດបាក់សាបាក់សៃគៀងគូអញ្ចឹងគឺកាត់យើង stop ត្រឹមណាគឺវាឲ្យត្រឹមហ្នឹងសម្រាប់កម្មវិធី MP3 cutter ពេលយើង stop ទៅជាខ្សែកតុយហ្នឹងពេលយើង stop ទៅវាអាចនឹងខុសនឹងអ្វីដែលយើង stop ឧទាហរណ៍យើង stop ត្រឹមដកដង្ហើមបានបន្តិចអញ្ចឹងពេលវា save វាអាចនឹងអត់លឿនអ្វីដកដង្ហើមទេវាកាត់ឲ្យតែថាវាកាត់លឿនហើយខាងលើចឹងដែរយើង stop ទៅយើង stop ថាត្រឹមដកដង្ហើមនឹងហើយតែបើជាវាលឺសិលេងខាន់មិនតិចទៀតនិយាយទៅវាអត់ស្មើតែសម្រាប់កម្មវិធីនេះគឺស្មើ
ហើយខ្ញុំឧទាហរណ៍ស្ដាប់មួយទៀតនេះគឺសំឡេងខ្ញុំ save echo ពីក្នុងនឹងមកខ្ញុំ save echo ហើយណានេះមួយទៀតនេះ Samsung Music pause button អញ្ចឹង echo មានវែងមានខ្លីតាមដែលយើងចង់បាន reverb ក៏មាន delay មានអីមកស្អាតតាហើយពីមុនយើងប្រើកម្មវិធីនេះសម្រាប់តែ convert ទេព្រោះកម្មវិធី MC Cutter ពេលវាកាត់ហើយអត់សូវស្អាតទេយើងយកទៅមិចនៅលើកម្មវិធី Veritor ក៏មិចអត់ស្អាតយើងយកទៅដាក់នៅក្នុង Audio Stroy ក៏អត់ស្អាតដែរ file អត់ល្អវាលឺសំឡេងបែកបែកអញ្ចឹងវាអត់ស្អាតទេតែបើសិនជាយើងចង់បានសំឡេងស្អាតតើយើង convert ទៅក្នុង MC ជាស្រ័យ Music Speech Changer នេះតែឥឡូវនេះយើងអាចនិយាយបានថាយើងអាចឈប់ប្រើ MC Cutter បានរីកមិនរបស់ខ្ញុំយើងប្រើតែ Music Speech Changer មួយគឺបានបញ្ចប់ចង់ដាក់ Echo ដាក់ Reverb Compressor សំឡេងឲ្យព្រោះ Mono ទីឲ្យ Mono បិទចម្រៀងបិទអីហ្នឹងគឺបញ្ចប់ហើយ Record ហ្នឹងយើងគ្រាន់តែចូលទៅក្នុងកម្មវិធីហ្នឹងទៅយើងយក Open មិញហ្នឹងហើយយើងក៏វាទៅខាងក្រោមទៅឃើញមាន Record អញ្ចឹងយើងអាចថតចម្រៀងលើហ្នឹងកាត់លើហ្នឹងហើយ Save លើហ្នឹងហើយយកមក Mix នៅលើកម្មវិធីដែលយើងមិនប្រចាំថ្ងៃមកទោះបីជាកម្មវិធីនិពន្ធតន្ត្រីឬកម្មវិធី Audio Mix ឬកម្មវិធី Wave Editor អីផ្សេងៗដែលយើងចង់បានហ្នឹងគឺយើងលែងលំបាកទៀតហើយប្រើតែ MP3 ជាស្រេចប្រើតែ Music Speech Changer នេះគឺអូខេអរគុណសម្រាប់ការតាមដានទស្សនាពីដើមដល់ចប់សម្រាប់បងប្អូនទាំងអស់គ្នាចុងក្រោយបាទចង់បានវីដេអូថ្មីៗបន្តទៀតសូមចុច Subscribe បន្តមកបាទបើករូបសញ្ញាកណ្ដឹងមួយផងដើម្បីវីដេអូលើក្រោយលោតចូលទូរស័ព្ទរបស់បងប្អូនមុនគេអរគុណបាទជម្រាបលា